ើបនៅក្នុងឆ្នាំ2017នេះក្រសួងកាងារត្រូវការជ្រើសរើសមន្ត្រីរាជការបន្ថែមចំនួនតែ728រូបតែប៉ុណ្ណោះអនុរដ្ឋលេខាធិការក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ថានៅក្នុងឆ្នាំ2017នេះក្រសួងនឹងធ្វើការជ្រើសរើសមន្ត្រីរាជការឲ្យចូលបម្រើការងារមានចំនួនតែ28រូបប៉ុណ្ណោះខណៈដែលឆ្នាំ2016កន្លងទៅក្រសួងបានជ្រើសរើសមន្ត្រីចំនួន105រូបនេះបើតាមការបញ្ជាក់ពីឯកឧត្តមចាប់រដ្ឋីអនុរដ្ឋលេខាធិការក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្រៅបើកវិញ្ញាសាប្រឡងជូនដល់បេក្ខជនចូលរួមជាង 1,700 នាក់នៅវិទ្យាស្ថានពហុបច្ចេកទេសព្រះកុសុមៈកាលពីព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2017ឯករដ្ឋបានដឹងបន្តទៀតថាក្នុងចំណោមមន្ត្រីរាជការចំនួន28រូបក្នុងនោះចំនួន6រូបនៅទីស្នាក់ការកណ្ដាលថ្នាក់ជាតិនិងចំនួន22រូបផ្សេងទៀតនៅថ្នាក់ក្រោមជាតិគឺថ្នាក់ខេត្តឯករដ្ឋចាប់រដ្ឋីបានបញ្ជាក់បន្ថែមឲ្យដឹងទៀតថាឆ្នាំនេះបេក្ខជនមានតែ28នាក់ទេបើប្រៀបធៀបទៅឆ្នាំមុនឆ្នាំ2016យើងមាន105នាក់បាទបើគិតជាភាគរយ60%ជាងតិចជាងបាទបាទចំនួនជ្រើសរើសតែ28អ្នកនេះទូទាំងប្រទេស10ពាក្យប្រឡងទៅពេទ្យជនដែលដាក់ពាក្យប្រឡងមាន1870អ្នកបាទហើយដល់ពេលយើងទទួលបានពាក្យដាក់ប្រឡងពេទ្យជនមានន័យថាពេទ្យជនហ្នឹងគឺតែ1746អ្នកទេបាទលក្ខខណ្ឌជ្រើសរើសយើងមាននីតិវិធីជាច្រើនទី1គឺតាមការណែនាំងល់បរហាញពីអៃដាមបណ្ឌិតអសុនហេងរដ្ឋមន្ត្រីក្រសួងការងារនិងរដ្ឋបាលជាជីវៈគឺយើងធ្វើយ៉ាងម៉េចឲ្យមានតម្លាភាព 100% ហើយនឹងយុត្តិធម៌ 100% គោលបំណងដែលក្រសួងយើងរៀបចំនេះគឺគោលបំណងធំបំផុតគឺយើងចង់បានមន្ត្រីរាជការមួយដែលមានគុណសម្បត្តិគ្រប់គ្រាន់ផ្នែកទី1សមត្ថភាពទី2អត្តចរិតផងដែរក្នុងដើម្បីបំរើជាតិនិងមាតុភូមិយើងឲ្យមានការរីកចម្រើនតំណាងក្រសួងមុខងារសាធារណៈលោកសុកសវណ្ដាបានបញ្ជាក់បន្ថែមថាតាមច្បាប់ដែលបានកំណត់ក្នុងលក្ខខណ្ឌមន្ត្រីរាជការសង្គមស៊ីវិលក្រសួងមុខងារសាធារណៈគឺមានតួនាទីចូលរួមគ្រប់ដំណាក់កាលតាំងពីដំណាក់កាលដំបូងរហូតដល់ចេញលទ្ធផលដែលរួមមានដូចជាការចេញសេចក្តីជូនដំណឹងចេញវិញ្ញាសាពេលកែវិញ្ញាសានិងស្រង់ពិន្ទុនិងសម្រេចឲ្យមន្ត្រីរូបណាជាប់ឬធ្លាក់សូមរំលឹកថាយោងតាមសេចក្តីជូនដំណឹងស្ដីពីការជ្រើសរើសមន្ត្រីរាជការនិងសិស្សនិស្សិតឲ្យចូលបម្រើការងារក្នុងក្របខ័ណ្ឌក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្រាប់ឆ្នាំ2017នេះបានឲ្យដឹងថាក្រសួងត្រូវការជ្រើសរើសមន្ត្រីរាជការក្របខ័ណ្ឌមន្ត្រីគ្រប់គ្រងរដ្ឋបាលក្របខ័ណ្ឌប្រភេទកចំនួន28កន្លែងដោយបែងចែកទៅតាមអង្គភាពរាជធានីខេត្តដោយឡែកកម្រិតសញ្ញាបត្រនិងលក្ខខណ្ឌនៃការជ្រើសរើសបេក្ខជនត្រូវមានសញ្ជាតិខ្មែរសញ្ញាបត្រយ៉ាងទាបបំផុតត្រឹមកម្រិតបរិញ្ញាបត្រឬសញ្ញាបត្រសមមូលនិងបេក្ខជនដែលមានសញ្ញាបត្របរិញ្ញាបត្រជាន់ខ្ពស់ឬសមមូលត្រូវមានអាយុច្រើនបំផុត40ឆ្នាំលក្ខនឹងលក្ខ